អយក្រែនបានចាប់ខ្លួនប្រធានក្រុមហ៊ុនផលិតម៉ាស៊ីនយន្តហោះជុំវិញការចោទប្រកាន់ថាមានតំណាក់តំណងសម្ងាត់ជាមួយនឹងប្រទេសរុស្ស៊ីសវាកម្ម Premetvel មកកាន់នីតិព័រមានជាតិក្នុងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Spanda បើសិនជាប្រិយមិត្តពេញចិត្តក្នុងការផលិតជាវីដេអូថ្មីៗរបស់ Admin Standard នោះ សូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្ទាប់ទៅទៀតនៅក្នុងឆានែលតលាការនៅទីក្រុង Kyiv បានបញ្ជាឲ្យក្រុមហ៊ុនខ្លួនបន្តអាសនលោកប្រធានក្រុមហ៊ុន Motor Bazajn ដែលជាក្រុមហ៊ុនអ៊ុយក្រែនដែលផលិតម៉ាស៊ីនយន្តហោះដែលចោតប្រកັນ2ប័ណ្ណក្បတ်ជាតិ លោកវីយ៉ាកខៃស្លាវបូគូស្លីវតាមការតម្ដែងជាវិរៈបរោះនៃអ៊ុយក្រែនសម្រាប់ស្នាដៃរបស់លោកបានហៅការចាប់ខ្លួននេះថាជាការយល់ច្រឡំនោះទីងយោងតាមសារព័ត៌មានអអធីងចេញផ្សាយនៅថ្ងៃទី25ខែតុលាឆ្នាំ2022បានឲ្យដឹងថាលោកបូគូស្លីវនិងអូលីដេយូបា ដែលជាប្រធានផ្នែកនាំចិនរបស់ក្រុមហ៊ុនបានលឺករណីរបស់ពួកគេកាលពីថ្ងៃច័ន្ទទីភ្នាក់ងារសន្តិសុខក្នុងស្រុករបស់អ៊ុយក្រែន SBU បានឃុំខ្លួនលោកបូអ៊ុងគូស្លាវកាលពីថ្ងៃអាទិត្យដោយអះអាងថាពួកគេមានភ័ស្តុតាងដែលថាលោកបូគូស្លាវបានលួចផលិតផលយោធាទៅឲ្យប្រទេសរុស្ស៊ី ប្រសិន maras ឃើញថាមានកំហុសលោកនងដេសយូបាអាចប្រឈមទៅនឹងការជាប់ពន្ធនាគាររហូតដល់12ឆ្នាំក្នុងករណីលោកបូគូស្លាវអាយុ83ឆ្នាំវ៉េអាចមានន័យថាការកាត់ទោសមួយជីវិតប្រកបដោយប្រសិទ្ធភាព ABU បានចែងផ្សាយអវ័យដែលខ្លួនអះអាងថាជាការកាត់សម្គាល់ការកាត់ត្រា សាន់តានីរាវៀងបូគូស្លាវនិងមន្ត្រីរុស្ស៊ីដែលក្នុងនោះពួកគេបានបង្ហាញខ្លួនដើម្បីពិភាក្សាអំពីការទិញលក់ម៉ាស៊ីនឧ tham ភេកច្ចៈនិងការគ្រប់កងរបស់ពួកគេតាមរយៈអន្តរការីអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឥឡូវនេះគឺចាប់ខ្លួនពីររូបនៅប្រិយមិត្តបាទចាប់ខ្លួនពីររូបដោយការចោទប្រកាន់អំពីកបတ်ជាតិតែម្ដងបាទអំពីកបတ်ជាតិ អ៊ីចឹងតេតតូនទៅនឹងអ៊ុយក្រែនគឺតែងតែព្យាយាមរកបកគលណាដែលគេហៅថាចូលដៃចូលជើងជាមួយនឹងរុស្ស៊ីហើយព្យាយាមដកដង្កូវចេញពីសាច់អ៊ីចឹងតេតតូនទៅនឹងអត្តបន្ទាប់ព័ត៌មាននេះប្រិយមិត្តក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលា